វិទ្យុអូស្ត្រាលីសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ជាទីរាប់អានខ្ញុំសុកសោតព្រមទាំងសហការីពីបន្ទប់ផ្សាយនៅទីក្រុងមែលប៊នសូមជូនកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់ Radio Australia ប្រចាំថ្ងៃពុធទី11ខែធ្នូឆ្នាំ2013ដែលមានជាបន្តបន្ទាប់ដូចតទៅនាទីព័ត៌មានប្រចាំថ្ងៃនាទីព្រឹត្តិការណ៍បច្ចុប្បន្នដែលអ្នកនាងយឹមវិមាលានាំមកជូនលោកអ្នកបាទសូមជើញចាសសូមអរគុណលោកសូតជម្រាបសួរប្រិមត្តចានាទីព្រឹត្តិការណ៍បច្ចុប្បន្ននាថ្ងៃនេះមានរបាយការណ៍ដូចជាអត្រាឆ្លងមេរោគអេដក្នុងចំណោមជនដែលងាយរងគ្រោះនៅជាក្តីបារម្ភសង្គមស៊ីវិលចង់ឲ្យមានការកែទម្រង់វិស័យអប់រំដោយផ្ដើមចេញពីប្រាក់ខែគ្រូបង្រៀននិងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីកម្ពុជាវៀតណាមឡាវស្ដីពីកិច្ចសហប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀនចាបាទនឹងជាចុងក្រោយគឺជាកម្មវិធីសន្ទនាមតិប្រចាំថ្ងៃជាមួយលោកយុទ្ធឈៀងបាទសូមអញ្ជើញលោកបាទសូមអរគុណនាទីនេះនឹងឈានមកដល់ក្នុងពេល30នាទីខាងមុខក្រុមប្រធានបទអំពីជំនួយរបស់ប្រទេសអូស្ត្រាលីក្នុងការលើកកម្ពស់សុខភាពបន្តពូជជាពិសេសការកាត់បន្ថយអត្រាមរណភាពមាតានិងទារកនៅប្រទេសកម្ពុជាហើយលើនឹងកញ្ញាជាទីមេត្រីក្នុងពេលដើមសប្តាហ៍នេះគឺថារដ្ឋាភិបាលអូស្ត្រាលីរួមជាមួយរដ្ឋាភិបាលកម្ពុជានិងអង្គការដៃគូចំនួន3បានបើកសម្ពោធដាក់ដែលដំណើរការជាផ្លូវការនៅកម្មវិធីសុខភាពថ្មីមួយគេហៅថាកម្មវិធីរួមគ្នាដើម្បីជួយជីវិតមាតានិងទារកនៅថ្ងៃនេះយើងបានរៀបចំឲ្យមានវាគ្មិនចូលរួមគឺទី1លោកស្រីវិជ្ជបណ្ឌិតហេងច័ន្ទលីដាតំណាងឲ្យអង្គការ Care ប្រចាំនៅកម្ពុជានិងលោកជុំធូតំណាងឲ្យអង្គការ Mary Stop International ប្រចាំនៅកម្ពុជាផងដែរបាទហើយយើងខ្ញុំស្វាគមន៍ការចូលរួមរបស់លោកនាងក្នុងកម្មវិធីយើងនេះបាទហើយលេខសម្រាប់ការផ្ញើសារមកដើម្បីចូលរួមក្នុងពេលកម្មវិធីយើងមកដល់បាទនេះជាលេខបូក61 427 72 72 72បាទបាទសូមអរគុណនឹងជាបន្តទៅទៀតនេះសូមលោកអ្នកអញ្ជើញស្ដាប់ព័ត៌មានប្រចាំថ្ងៃសូមជូនមេតិការព័ត៌មានសំខាន់ៗសាលារាជធានីនិងអង្គការចៃការជប៉ុនត្រៀមដំណើរការរថយន្តក្រុងសាឡវងនៅដើមឆ្នាំ2014លោកស្រីយីងឡានិយាយទាំងទឹកភ្នែកថាមិនចុះចេញពីដំណែងឡើយអតីតប្រធានាធិបតីទីម័រខាងកើតថាអូស្ត្រាលីត្រូវតែសារភាពកំហុសនិងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតតទៅនេះលោកស្រីប៊ុនលូវីសដានិងខ្ញុំបាទសុកសោតសូមជូនព័ត៌មានពិសដាចាសសូមអរគុណលោកសោតអង្គការក្រៅរដ្ឋាភិបាលមួយឈ្មោះថាអង្គការ CHAM សហការជាមួយក្រុមប្រឹក្សាក្រមសីលធម៌អ្នកសារព័ត៌មានកម្ពុជានៅថ្ងៃពុធនេះបានប្រកាសជ័យលាភីដល់ស្ថាប័នព័ត៌មានក្នុងស្រុកមួយចំនួនចំពោះការបំពេញការងារបានល្អក្នុងវិជ្ជាជីវៈនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានកម្ពុជាលោកខៀវកញ្ញរិទ្ធបានថ្លែងការលើកទឹកចិត្តដល់បណ្ដាអង្គភាពព័ត៌មានក្នុងស្រុកទាំងនោះដែលមានអ្នកកសែតចំនួន5និងទូរទស្សន៍ចំនួន8ដែលបានបំពេញភារកិច្ចប្រកបដោយការគោរពក្រមសីលធម៌លោករដ្ឋមន្ត្រីក៏បានជំរុញឲ្យស្ថាប័នដែលបានជ័យលាភីនិងមិនទាន់បានទទួលអាទិត្យឲ្យខិតខំពង្រឹងការអនុវត្តក្រមសីលធម៌របស់ខ្លួនថែមទៀតដើម្បីជាប្រយោជន៍ដល់វិស័យសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាទាំងមូលអង្គការ CHAM បានដឹងផងដែរថាពិធីប្រគល់រង្វាន់នេះបានធ្វើឡើងដើម្បីប្រគល់រង្វាន់លើកទឹកចិត្តជូនជ័យលាភីជាស្ថាប័នសារព័ត៌មានកាសែតនិងទូរទស្សន៍មិនមែនរដ្ឋតកតងនឹងក្រមសីលធម៌ក្រោយពីធ្វើការតាមដានអង្កេតមើលអស់រយៈពេល6ខែកន្លងមកក្នុងឆ្នាំ2013នេះពិធីនេះជាផ្នែកមួយនៃការអនុវត្តគម្រោងពង្រឹងក្រមសីលធម៌អ្នកសារព័ត៌មានកម្ពុជាតាមរយៈការពិនិត្យនិងការផលិតកម្មពិធីទូរទស្សន៍ស្ដីពីកិច្ចពិភាក្សាលើក្រមសីលធម៌សារព័ត៌មានថ្នាក់ជាតិដែលមានរយៈពេល2ឆ្នាំពីខែកុម្ភៈឆ្នាំ2013ដល់ខែវិច្ឆិកាឆ្នាំ2014បាទមន្ត្រីសាលារាជធានីភ្នំពេញបានឲ្យដឹងថានៅខែកុម្ភៈឆ្នាំ2014នឹងមានដាក់គម្រោងឲ្យដំណើរការសាកល្បងនៅរថយន្តក្រុងដឹកអ្នកដំណើរមួយខ្សែចេញដំណើរពីគុលស្ពានជ្រោយចង្វាឆ្ពោះទៅផ្សារច្បារអំពៅដើម្បីកាត់បន្ថយការកកស្ទះនិងការចំណាយរបស់ប្រជាពលរដ្ឋលោកត្រាក់ថៃសៀងអភិបាលរងរាជធានីភ្នំពេញបានឲ្យដឹងថាគម្រោងនេះអាជ្ញាធររាជធានីបានសហការជាមួយទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនឬហៅកាត់ថាចៃការប្រចាំនៅកម្ពុជា
ลูกบรรทัดท่าโกบมนองในการด่าอ้อยดำนาการสารบองรถยนต์กรงดักแนดดำนาเป็นนี้มีนโกบมนองปีอย่างมาอย่างเจียดมรายการบอปรจีปรอดหนึ่งมาอย่างเตี้ยดำใบบัญชีกาเกาะเตี้ยขนมเรียจนีพนมปิงเตี้ยพองโลกตระไทยเซียงบัญเจบันไทม์ท่ากุมรงนี้สลากรงหนึ่งภายในเปียป้อนบานศึกษาอหริยะเปลปีชนะหมอกไฮดำนางองกาใจกาประจำกัมพูชีโลกโตโกสมโตโลกโกโตบานไอดังท่ากุมรงได้อ้อยดำเนินการสารบองรถยนต์ดักแนดดำเนินขนมกรงหนึ่งประพฤติกรรมการจำนายทวิการบองกาใจกาโลกบันทามท่าบานกุมรงนิจโจกเจดำเนินการแต่งสร้องหนึ่งประพฤติในชนามปีปอนดาวประมวยโลกบันต่อท่ากุมรงสารบองจำเห็นลำบงได้จับดำเนินคายกุมแพะชนามปีปอนดาวบุญนิวองกาใจกาหนึ่งเตรียมปราบปรารถยนต์กรงจำนวนดอกเครื่องได้จับดำดำเนินการดักจินจูนปีมองประมวยดาวมองประมวลพฤกหนึ่งจะปีมองบุญกันละรสิลดาวมองปรำเปิลกันละยุบจะหาเหล่านี้ยังเหยียบมองประเทศไทยเป็นมาดองลูกชายยิงหลักชินวัตรนิรมนตรีไทยมันพร้อมเถื่อตามการเตรียมตีระบบกรมปฏิกรรมประชังในรัฐบาลได้จ้องไอ้ลูกชายเลียเจงปีดมไนมุนกาบอชนาทลูกชายตะตุยเอาปุ่กกรมประชังเตียงนุบอบังเจ้าเนอเอาไว้ได้ลูกชายหาทาปฏิวัติประจีจุนได้เจียสติลคาวน์สำแดงดาวครูนไอหนุติกรบังเกาะรองการรงกัวรงเกอดาวมหาปฏิกรรมประชังรัฐพิบาลเจียงมวยคายหมอกไฮดำใบบันดังเนอสไลยิงลักหนึ่งกำจัดอัตโปลลูกทะสินบองพระระบบลูกชายยิงลักเจนปีประเทศไทยปุลิสในเยทาการปิดทั้งไงองเกียมาสลามินี้มีการแถลงจ่อจำนวนปาตะกอยางกลุ่มหกปีประหารดับบูนเมืองเนี่ยมองในตรำตายเจียงประปีปอนประมวยรอยเนี่ยปนหนอลูกชายยิงหลักได้บานประกาศเอาเมียนกาบอชนาวเจตทำไมในดามชนามกรอยนี้นำใบพิจิยมทวายสงบให้การรวมเจอบรรจุลให้ในเยทาขัดการไล่ระบบลูกชายคือตามพลายฉบับเตรียมตีเอาไอ้เฟอร์เจอร์ทางพิบาลจำเตี้ยระหดดอมินกาบัชนาวจิตทำไมในไอติกรงฮ่องกงไอโนวิงห้างไอเกียบานลู่ตกตาชกายจะเจาะมีนหยวดสำเลยตุนตุนดัดออฟพิสต็อกได้ซาแต่ตกตาประเภทนี้จีนในมดรูปได้ใจดอนดำนางไอกรมประชังรัฐพิบาลฮ่องกงได้ขมีนประชีประยุพิบตกตาประเภทนี้รอบรอยดาเกอเอาชมุทาลูฟซิกตะบานเกลุดัดอ้อตายขนมเรียเปลปนมานมองปนโนขนมเรียเปลปนมานทั้งไงบนตัวปีเมียนปาตะกอประชังรัฐาปิบาลปนมานเนี่ยบานยกเวียเตยกระเวงเลเจวายกรงโลกลุงชุนยิงขนมองประจุมสาธิรณะมวยหางไอเคียมเป็นบริยายปีแฮดพอลได้บรรดาลอยตกตานี้ตัวตัวประชีพประยุพิบดูเตตุ่มปัวเฟซบุ๊กมวยในกรุงฮ่องกงบังการลางดำใบเตะตรงเตือนหนึ่งสมโตบังการลางเตะตรงเตือนหนึ่งตกตาได้ไปเอาชโนดชโนดปัวกระห้องหายสิเข้าขบอยมวยนู้บ้านตัวตัวกาโจจัดปีเนี่ยปลาบันไดสังกุมมวยนี้ดอลเตอร์ใบเมินปรำปอนในแอนโนตั้งแต่ปีเกบังการเวลางกาลปีทั้งไงใส่จากเรื่องในกิจยาไอเลนี่ปอดเมียนปีประเทศติมอร์ขังการอดีตประธานาธิบดีติมอร์ขังการโลโฮเซรามอสโฮทาเมียประสาทานายกรัฐมนตรีออสเตรเลียโลโทนี่อาบัตกู้สารภาพกับฮอปปีเรื่องจารกรรมเลือกประเทศติมอร์ขังการประเทศติมอร์ขังการบ้านเจ้าออสเตรเลียทานลุยบังกอบอุปกรณ์ดับสำเร็จขนมจำนำรัฐมนตรีหนึ่งมนตรีติมอร์มวยจำนวนขนมอมลองเปลฝึกการจ่อจ้าเกิดพร้อมเปลี่ยนทำไมเลือกเปลี่ยนชายหนึ่งอุสมันการปิดน้ำปีปอนบุญประเทศติมอร์ขังการเป็นนิคมปงพยายามหลบจ้าวเกิดพร้อมเปลี่ยนได้เมียนตึกประรอบปอนเลียนดอลลาร์ในเจ้าขนมตลากากรองลาเอโลกรามอสโฮทาบานปรับกรรมวิธีวิชิโอซาลีท่าประเทศโอซาลีเมอร์สราตำแหน่งตำนองระบอกล้วนจมวยหนึ่งประเทศตีมอคังเกิดแต่ลายเฟอร์อันตรายดอลตำแหน่งตำนองในประเทศแตงปีลูกทลายอย่างดังท่าประเทศโอซาลีกู้แต่แจกไกรจัดเกียร์จริงนี้หายเติมเมียนอำลาเพียพ้องดาซาไตโอซาลีไตตูเมียนประเทศตีโมหนึ่งประเทศไฮติปีปัญหาอำลาเพียสัจจระเพียขนมจีวิตสาธารณะโลกมันไทม์ติดท่าเอาไว้ได้การล้างมันบ้านมันเจ้าท่าออสเตรเลียเทอร์ตามเอาไว้ได้ขลุ่นดาวปรับเกณฑ์ตีหายในขนมขณะนี้โลกนิ่งกันยาถึงอ๋อกำปองตามดานสตับในตีปอดเมียนระบบวิทยุออสเตรเลียรัฐมนตรีกาบอร์เตสหรัฐอเมริก
ลกจอห์นเคอรีกุมปงไต่ตะตุ่ยส้มกุมออยสภีสหรัฐอเมริกประยับดักตนกรรมเศรษฐกิจทำไมๆตะเลอประเทศอิรังไอโดยรงจำประโหดดอลกาจอจาเนียนีเตะตรงหนึ่งกรรมวิธีนุยเคลียร์ระบบอิรังปราเจสันตุนกรรมเศรษฐกิจต่างหลายเตเลอประเทศอิรังเติบบานตะตัวกาบรรทุบรรทอยคลักคลักจีพนัยมวยในเกตปรุงเปลี่ยนบรรดาอสันจีมวยมหาอำนาจโลกขังเล็กหนึ่งจีทโนในกาบรรชบกรรมวิธีนุยเคลียร์ระบบกรงเตรานปัตย์มีนกาปนปองมวยขนมจูสเพียสหรัฐอเมริกดังใบดักตุนกรรมเศรษฐกิจทำไมเลอประเทศอิรังโลกเคอรีบานปราบคณะกรรมการกิจการบริเตอร์รบสเพียธาบะมีนกะดะตุนกรรมไทม์เตียนเมนวิจิกรมพอทมขลังนะโลกธาเมนเมนโลกมันจังอ้อยดะตุนกรรมจีเรียงระหดนุเตแต่ธากรมตอนดะเนเปนิไอปรุอิรังบานประมีนหายธากาบอชนาวดำใบดะตุนกรรมเนเปอนาคตไอกระดอยก็อาจนึ่งบอมพลายกระไดสังคมในกาสมรจบานกิจโปร่งเปลียงจีอาจันไตรนามุยขนมระยะเปรประมวยคายขังมุกนิจีเหมือนขานលោកស្ទីផិនកើគីអាសេរ៉ានប្រធានគណៈកម្មាធិការតំណាក់តំណងសហគមន៍ក្នុងរដ្ឋ New South Wales ដែលមានប្រជាជនច្រើនជាងគេបំផុតនៅក្នុងប្រទេសអូស្ត្រាលីបាននិយាយថាការជួញដូរមនុស្សនិងទាសភាពមិនទទួលបាននៅការរាយការណ៍ឲ្យបានធំទូលាយនៅឡើយនោះទេលោកថ្លែងថាលោកមិនអាចបង្ខំសាកសីឲ្យឡើងមកផ្ដល់ផុសតាងនោះទេលោកពលថាគណៈដឹកការកេងប្រវាញ់នៅតែបន្តកើតមានក្នុងផ្នែកមួយចំនួននៃវិស័យជួញដូរផ្លូវភេទលោកក៏មានការព្រួយបារម្ភលើបញ្ហាទាសភាពតាមផ្ទះនិងការរៀបការដោយបង្ខំដែលជំរុញឲ្យស្ត្រីធ្លាក់ទៅក្នុងសភាពដោយទាសករអីចឹងលោក Stephen Kerkia-Sharian បានដឹងទៀតថាការស៊ើបអង្កេតរបស់លោកបានរកឃើញនៅសិស្សនិស្សិតដែលធ្វើការជាអ្នកមើលថែទាំក្មេងតាមផ្ទះដោយមិនបានទទួលប្រាក់ឈ្នួលទេហើយបរោះដែលប្រើទៅថាការលេខ457ត្រូវគេបង្ខំឲ្យធ្វើការយ៉ាងច្រើនម៉ោងក្នុងមួយថ្ងៃហើយបានទទួលប្រាក់ឈ្នួលទាបគណៈកម្មការតំណាក់តំណងសហគមន៍អំពាវនាវឲ្យមានការបង្កើតក្រុមប្រឹក្សាស្ដីពីបញ្ហាជួយដូរមនុស្សថ្នាក់រដ្ឋមន្ត្រីនិងគម្រោងសងជំងឺចិត្តថ្នាក់ជាតិដើម្បីសងជំងឺចិត្តដល់ជនរងគ្រោះក្រុមគ្រូពេទ្យនិយាយថាស្ទើរតែ 25% នៃអ្នកជំងឺដែលបានទទួលថ្នាំប្រឆាំងមហារីកក្នុងដំណាក់កាលសាកល្បងប្រសិទ្ធភាពថ្នាំបានជាសះពីជំងឺមហារីកគ្រាប់ឈាមសអសត់ថ្មីដែលរកឃើញដោយវិទ្យាស្ថាន Walter and Eliza Hall នៅទីក្រុង Melbourne នេះបានប្រើសម្រាប់ព្យាបាលជំងឺមហារីកគ្រាប់ឈាមសមួយប្រភេទឈ្មោះ Chronic Lymphocytic ឆ្នាំនេះបានសំទោសឆ្នាំនេះបានធ្វើឲ្យអ្នកជំងឺ 61% ផ្សេងទៀតដែលបានសាកល្បងប្រើបានទទួលការធូរស្រាលផងដែរលោកវេជ្ជបណ្ឌិត Contam មកពីវិទ្យាស្ថានមហារីក Peter McCullum ប្រចាំក្រុង Melbourne បាននិយាយថាលទ្ធផលឆ្នាំនេះគឺជារបបកម្ពុជាថ្មីមិនធ្លាប់មានប្រិមិត្តជាទីរាប់អានមុននឹងចូលដល់កម្មវិធីសិក្សាភាសាអង់គ្លេសសូមប្រិមិត្តស្ដាប់ព័ត៌មានមួយចុងក្រោយបាទចាអរគុណលោកសោតដែលផ្ដល់ឱកាសឲ្យខ្ញុំបញ្ចប់ព័ត៌មានចុងក្រោយចាព័ត៌មានចេញពីប្រទេសហ្វីលីពីនចាតារាចម្រៀងប៉ុបដ៏មានប្រជាប្រិយភាពលោក Justin Bieber បានទៅច្រៀងជូនអ្នករួចជីវិតពីព្យុះកំណាច Haiyan ដែលអ្នកស្ដាប់ថាត់ក្នុងយុវភាពក្រោយពេលលោកបានធ្វើការហោះហើរទៅដល់តំបន់រងគ្រោះដើម្បីជំរុញឲ្យមានការផ្ដល់ជំនួយបន្ថែមទៀតលោក Justin បានធ្វើដំណើរដោយមិនប្រកាសមុនទៅកាន់ទីក្រុង Tacloban តែមួយខែប៉ុណ្ណោះបន្ទាប់ពីព្យុះ Haiyan បានបំផ្លាញទីក្រុងនេះសាកសេជាច្រើននិយាយថាតារាចម្រៀងប៉ុបរូបនេះបានច្រៀងបទចម្រៀងគ្រីស្មាស់ទៅកាន់កុមាររងគ្រោះទាំងអស់ក្រោមការយាមកាមសុវត្ថិភាពយ៉ាងតឹងរ៉ឹងលោក Justin Bieber ក៏បានលេងបាល់បោះជាមួយយុវជននៅទីនោះដែរហើយបានថតរូបជាមួយនឹងក្មេងៗទាំងនោះទៀតផងប្រិមិត្តជាទីរាប់អាននេតិព័ត៌មានប្រចាំថ្ងៃពេលនេះចប់តែប៉ុណ្ណេះបន្តទៅនេះសូមជូនការសិក្សាភាសាអង់គ្លេសការសិក្សាភាសាអង់គ្លេសថ្ងៃនេះយើងខ្ញុំសូមជូននៅរបៀបប្រើពាក្យថា although ដែលសរសេរដោយ a l t h o u g h although ឬយើងអាចនិយាយថា even though ដែលសរសេរដោយ e v e n. clear mouth t
A-U-T-H-O-U-G-H. Although, ឬ even though, ដែលមានន័យថាទោះបីជា ជាទូទៅយើងប្រើពាក្យ although ឬ even though ដោយភ្ជាប់ពាក្យនេះទៅនឹងប្រយោគមួយហើយបន្ទាប់ពីប្រយោគនោះយើងដាក់ប្រយោគមួយទៀតតែមិនដាក់ពាក្យថា but B-U-T ដែលមានន័យថាប៉ុន្តែនៅកណ្ដាលប្រយោគទាំងពីរដោយដែលគេចំណាំប្រើនៅក្នុងភាសាខ្មែរនោះទេតួយ៉ាងក្នុងភាសាខ្មែរដែលយើងនិយាយថាទោះបីជាខ្ញុំរវល់ប៉ុន្តែខ្ញុំតែងតែឆ្លៀតរៀនភាសាអង់គ្លេសតាម website Facebook របស់ VTU Australia ជានិច្ចនោះគេនិយាយជាភាសាអង់គ្លេសថា Although I am busy, I always find times to learn English from Radio Australia's Facebook page. ដែលដូចប្រិយមិត្តបានឃើញហើយថាភាសាអង់គ្លេសមិនដាក់ពាក្យបាត់នៅកណ្ដាលទេសង្ឃឹមថាប្រិយមិត្តនឹងរីករាយជាមួយនឹងការសិក្សាភាសាអង់គ្លេសជាមួយ VTU Australia បណ្ដាជនជាច្រើនជុំវិញពិភពលោកជាប្រចាំបានទាញយកសំឡេង podcast នៃកម្មវិធីផ្សាយល្អៗរបស់ VTU Australia នេះគឺជាវិធីមួយដែលពលរដ្ឋខ្មែរអាចមានអារម្មណ៍រួបរមសាមគ្គីគ្នាជាធ្លុងមួយនិងបានថិតនៅជិតស្និទ្ធជាមួយនឹងពលរដ្ឋខ្មែរដទៃទៀតរួមទាំងបានតាមដានសភាពការស្រុកទេសនៅក្នុងតំបន់ទោះបីជារស់នៅទីកន្លែងណាក៏ដោយប្រិមិត្តអាចទាញយកសំឡេង podcast នៃកម្មវិធីផ្សាយរបស់យើងរាល់ថ្ងៃនៅ radioaustralia.net.au/khmer ជាប្រិមិត្តជាទីមេត្រីលោកនាងកំពុងស្ដាប់នៃកម្មវិធីផ្សាយរបស់ VTU Australia ហើយនឹងខ្ញុំវិមាលាសូមជម្រាបសួរលោកនាងជាថ្មីម្ដងទៀតចា៎អំបញ្ញមិញលោកសូតលួចខ្សឹបប្រាប់នាងខ្ញុំថាគេពុំប្រើនៅពាក្យថា but BUT នេះទេប៉ុន្តែគេលួចដាក់នៅ comma ចា៎ដូចជាសញ្ញាក្បៀសបន្តិចនៅចន្លោះប្រយោគឃ្លាមួយទៅឃ្លាមួយទៀតចា៎អញ្ចឹងបើសិនជាយើងពិនិត្យមើលនៅក្នុងពាក្យភាសាអង់គ្លេសទៅយើងថា also I am busy បន្ទាប់មក commaI always find time to learn English. ចាប់ប្រិមត្តជាទីមេត្រីនៅក្នុងឱកាសនេះនាងខ្ញុំសូមអញ្ជើញលោកនាងបន្តតាមដានស្ដាប់ជាមួយនឹងកម្មវិធីផ្សាយគឺនាទីព្រឹត្តិការណ៍បច្ចុប្បន្ន។ក្រសួងសុខាភិបាលកម្ពុជានិងទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីការអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID បានប្រកាសចាប់ផ្ដើមដំណើរការគម្រោងយុទ្ធសាស្ត្រថ្មីៗនិងការវិដំឡៃគម្រោងប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍របាយការណ៍ពីក្រសួងសុខាភិបាលបានឲ្យដឹងថាអត្រានៃការឆ្លងជំងឺអេដស៍សម្រាប់មនុស្សទូទៅនៅកម្ពុជាមានការធ្លាក់ចុះក៏ប៉ុន្តែអត្រាឆ្លងរបស់ក្រុមអ្នកដែលងាយរងគ្រោះនៅតែជាក្តីបារម្ភនៅឡើយលោកសុយហៀមខេមរ៉ាជួនសេចក្តីរាយការណ៍ដូចតទៅអត្រានៃអ្នកឆ្លងជំងឺអេដស៍ក្នុងប្រទេសកម្ពុជារហូតមកទល់ពេលបច្ចុប្បន្ននេះមានការធ្លាក់ចុះក្នុងទសវត្សឆ្នាំ1990ចំនួនអ្នកឆ្លងជំងឺអេដស៍ក្នុងប្រទេសកម្ពុជាក្នុងមួយថ្ងៃមួយថ្ងៃមានប្រមាណ100នាក់ក៏ប៉ុន្តែរហូតមកទល់ចុងឆ្នាំ2013នេះចំនួនអ្នកឆ្លងជំងឺអេដស៍ក្នុងប្រទេសកម្ពុជាមានត្រឹមប្រហែល3នាក់តែប៉ុណ្ណោះក្នុងមួយថ្ងៃមួយថ្ងៃនេះបើយោងតាមការឲ្យដឹងរបស់លោកមានជីវ័នប្រធានមជ្ឈមណ្ឌលជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍សារស្បែកនិងកាមរោគទោះបីជាយ៉ាងនេះក្តីលោកបន្ថែមទៀតថាអត្រានៃការឆ្លងជំងឺអេដស៍របស់ក្រុមមនុស្សដែលប្រឈមទៅនឹងការឆ្លងមានដូចជាស្ត្រីរកស៊ីផ្លូវភេទអ្នកប្រើប្រាស់គ្រឿងញៀននិងបុរសស្រឡាញ់បុរសជាដើមនៅមានកម្រិតគួរឲ្យព្រួយបារម្ភនៅឡើយប្រជុំមកពួកនិងតំបន់ដែលមានការឆ្លងមេរោគអេដស៍កម្រិតខ្ពស់ជាពិសេសទៅលើអ្នកដែលមានអូវឡាប់ពីរីសហើយនៅក្រុមដូចជាអ្នកដែលបម្រើនៅតាមសេវាកម្មសាស្ត្របាយបរិសុទ្ធរួមភេទជាមួយបរិសុទ្ធ transgender អ្នកប្រើប្រាស់គ្រឿងញៀនលោកថ្លែងបែបនេះក្នុងឱកាសដែលក្រសួងសុខាភិបាលកម្ពុជានិងទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីការអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID កាលពីព្រឹកមិញបានប្រកាសចាប់ផ្ដើមដំណើរការគម្រោងយុទ្ធសាស្ត្រថ្មីៗនិងការរងវិដំឡៃគម្រោងប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍ក្នុងរយៈពេល4ឆ្នាំកន្លះលើទឹកប្រាក់ជំនួយរបស់ USAID ក្នុងចំនួន 6.3 លានដុល្លារសហរដ្ឋអាមេរិកលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលយល់ស្របដែរថាអត្រានៃការឆ្លងជំងឺអេដស៍ក្នុងប្រទេសកម្ពុជាមានការធ្លាក់ចុះសម្រាប់មនុស្សទូទៅក៏ប៉ុន្តែសម្រាប់ក្រុមមនុស្សដែលប្រឈមទៅនឹងការឆ្លងដែលមានដូចជាស្ត្រីរកស៊ីផ្លូវភេទអ្នកប្រើប្រាស់គ្រឿងញៀននិងក្រុមបុរសដែលស្រឡាញ់បុរសជាដើមនោះនៅមានកម្រិតខ្ពស់នៅឡើយដូច្នេះយើងត្រូវរួមគ្នាប្រយុទ្ធបាទធ្វើយ៉ាងម៉េចឲ្យថ្ងៃមុខនេះធ្វើម៉េចកុំឲ្យមានឆ្លងទៅរោគថ្មីទៀតលោកបានអំពាវនាវឲ្យអង្គការបង្កើនការផ្សព្វផ្សាយអំពីចំណេះដឹងក្នុងការប្រកាសខ្លួនទៅនឹងការឆ្លងនឹងជំងឺអេដស៍ដល់ក្រុមអ្នកទាំងអស់នោះ
ទិន្នន័យពីក្រសួងសុខាភិបាលបានឲ្យដឹងថាប្រទេសកម្ពុជាបានសម្រេចកាត់បន្ថយអត្រានៃការឆ្លងជំងឺអេដពីត្រឹម 2% ក្នុងឆ្នាំ1988មកត្រឹម 0.7% នៅក្នុងឆ្នាំ2010អ្នកស្រី Rebecca Black នាយកបេសកកម្មទីភ្នាក់ងារ USAID ថ្លែងថាប្រទេសកម្ពុជាបានកាត់បន្ថយអត្រានៃការឆ្លងជំងឺអេដបានពាក់កណ្ដាលនិងបានព្យាបាលអ្នកជំងឺប្រមាណ 80% ក៏ប៉ុន្តែអ្នកស្រីលើកឡើងទៀតថាជោគជ័យទាំងអស់នេះនៅមិនទាន់បានសម្រេចទាំងស្រុងនៅឡើយទេដោយហេតុថានៅតែមានភាពភ័យខ្លាចក្នុងការបង្ហាញអំពីស្ថានភាពជំងឺដែលជាហេតុធ្វើឲ្យពួកគេទាំងអស់នោះស្ថិតក្នុងភាពឯកាពីសហគមន៍របស់ពួកគេសូមបញ្ជាក់ផងដែរថាកម្ពុជាបានចាប់ផ្ដើមកម្មវិធីជាតិប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺអេដក្នុងការបញ្ញាចិត្តលុបបំបាត់ទាំងស្រុងការឆ្លងជំងឺអេដថ្មីនៅក្នុងប្រទេសកម្ពុជាត្រឹមឆ្នាំ2020ខ្ញុំសុយហៀមខេមរ៉ា Radio Australia រាយការណ៍ពីទីក្រុងភ្នំពេញ Locally internationally this is Radio Australia ចាប្រិមត្តជាទីមេត្រីនៅព្រឹកថ្ងៃទី11ខែធ្នូនេះក្រសួងអប់រំសហការជាមួយវិស័យអប់រំពីប្រទេសស៊ុយអេតមកពិភាក្សាទៅលើការងារសំខាន់សំខាន់ដើម្បីត្រៀមលក្ខណៈសម្បត្តិសម្រាប់ដំណើរការឆ្ពោះទៅធ្វើការកែតម្រង់ប្រព័ន្ធអប់រំនៅកម្ពុជាលោកសោស្វណ្ណរាមានសេចក្តីរាយការណ៍ពិស្ដាក្រសួងអប់រំបានចាប់ផ្ដើមធ្វើការងារស្នូលមួយចំនួនដើម្បីជាការត្រៀមឆ្ពោះទៅធ្វើការកែតម្រង់ប្រព័ន្ធអប់រំនៅកម្ពុជាជាលើកដំបូងការលើកអំពីការកែតម្រង់នេះបានធ្វើឡើងបន្ទាប់ពីវិស័យអប់រំបានរងការរិះគន់ទៅលើបញ្ហាគុណភាពនិងបន្ទាប់ពីមានកត្តាសមធម៌អប់រំនិងកត្តារីចម្រើនផ្នែកគោលនយោបាយលោកហងជួននរុនរដ្ឋមន្ត្រីថ្មីក្រសួងអប់រំបានមានប្រសាសន៍បញ្ជាក់អំពីគោលដៅនៃការកែតម្រង់នេះខ្ញុំសូមលើកយកពីហៅថាទស្សនៈទីផ្សារដែលនឹងនាំឲ្យមានការផ្លាស់ប្ដូរទាំងគុណភាពក៏ដូចជាទាំងបរិមាណនៅក្នុងប្រព័ន្ធអប់រំរបស់យើងជាពិសេសការផ្លាស់ប្ដូរនៅកម្រិតសាលារៀនក្នុងការគ្រប់គ្រងសាលារៀនដើម្បីឲ្យមាន leadershipអមមានហៅថា management របៀប management នៅតាមសាលាបាទទាំងនេះនឹងនាំមកនៅការលទ្ធផលដែលប្រកបដោយផែនការល្អនៅក្នុងវិស័យអប់រំនេះលោកបានមានប្រសាសន៍បញ្ជាក់ទៀតថាការងារចំនួន5ត្រូវធ្វើដើម្បីប្រមូលទិន្នន័យសម្រាប់វិភាគឈ្មោះទៅរកចំណុចដែលត្រូវកែតម្រង់មន្ត្រីក្រសួងអប់រំបានបញ្ជាក់ថាមុននឹងចាប់ផ្ដើមធ្វើការកែតម្រង់គេត្រូវនាំគ្នាធ្វើក្របខ័ណ្ឌធានាគុណភាពអប់រំនៅកម្ពុជាសិនលោកអ៊ីងវ៉ាម៉ូតមន្ត្រីអប់រំមកពីប្រទេសស៊ុយអែតបានចូលរួមធ្វើការកែតម្រង់ប្រព័ន្ធអប់រំនៅប្រទេសកម្ពុជាដោយលោកចង់ឲ្យមានការបង្កើតការងារមួយមុននឹងធ្វើការកែតម្រង់ហេតុដូច្នេះហើយយើងត្រូវការអ្វីដែលគេហៅថាប្រព័ន្ធតាមដានត្រួតពិនិត្យនេះឯងដូច្នេះហើយប្រសិនបើយើងរត់នៅបាត់ដំបងចឹងឧទាហរណ៍នៅសំត្រែងឬខេត្តសៀមរាបឬក៏ទីក្រុងភ្នំពេញគឺថាមិនបញ្ហាទេយើងត្រូវតែមានគេហៅថាការអប់រំដូចគ្នាទោះបីយើងនៅទីតាំងណាក៏ដោយនៅណាដោយហើយមានគុណភាពគឺថាដូចគ្នាទោះបីជាយើងនៅខេត្តឬក្រុងមន្ត្រីអប់រំបានបញ្ជាក់ថាការងារបច្ចុប្បន្នគឺត្រូវធ្វើការអធិការកិច្ចផ្ទៃក្នុងនិងខាងក្រៅនៅតាមសាលាដើម្បីប្រមូលព័ត៌មាននិងអំពីរបៀបបណ្ដុះបណ្ដាលសិស្សនៅតាមសាលាលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានមានប្រសាសន៍ស្វាគមន៍ចំពោះទិសដៅកែតម្រង់ប្រព័ន្ធអប់រំនៅកម្ពុជាប៉ុន្តែលោកចង់ឲ្យមានការចាប់ដើមធ្វើកែតម្រង់ពីប្រាក់ខែគ្រូដែលក៏ដូចជាការចាំបាច់មុនគេនោះគឺកំណែតម្រង់រឿងឌីវ័តគ្រូបង្រៀនហើយបើសិនជាឌីវ័តមិនបានធ្វើការកំណែតម្រង់ទេហើយយើងកែតម្រង់ចំណុចផ្សេងផ្សេងក្រៅពីឌីវ័តវិស័យអប់រំនៅតែអត់ទទួលបានល្អប្រសើរនឹងចំណុចកលឹះគឺស្ថិតនៅទីវត្តហើយបើសិនជាគ្រូបង្រៀនគាត់នៅតែឃ្លានមិនត្រូវបានដោះស្រាយនៅពេលនោះហើយដែលគាត់អត់ថាមានពេលវេលាស្រាវជ្រាវហើយក៏គាត់គ្មានការចូលរួមប៉ុន្តែមន្ត្រីអប់រំបានបញ្ជាក់ថាគ្រូបង្រៀនត្រូវបានរដ្ឋាភិបាលបានបង្កើនប្រាក់បៀវត្សជាបន្តបន្ទាប់សូមរំលឹកថាថ្មីៗនេះមានលេចឡើងនៅបាតុភិបអំពីការគ្រប់គ្រងលទ្ធផលប្រឡងមិនល្អដែលធ្វើឲ្យកូនសិស្សបាក់ទឹកចិត្តក្នុងការសិក្សាលោករដ្ឋមន្ត្រីក៏សូមអប់រំចូលកាន់តំណែងថ្មីបានមានប្រសាសន៍អំពីការបដិញ្ញាចិត្តរបស់លោកក្នុងការកែតម្រង់ប្រព័ន្ធអប់រំនៅកម្ពុជានៅក្នុងអាណត្តិរបស់លោកលោករដ្ឋមន្ត្រីបានមានប្រសាសន៍បញ្ជាក់ទៀតថាលោកគ្រោងចាប់ផ្ដើមធ្វើការកែតម្រង់ប្រព័ន្ធអប់រំដោយចាប់ផ្ដើមពីកម្រិតបឋមសិក្សាឡើងទៅ
ខ្ញុំសសវណ្ណរារាជសាលាធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញ You're listening to Radio Australia ចាប្រិមត្តជាទីមេត្រីនៅក្នុងពេលនេះនាងខ្ញុំសូមជូននៅរបាយការណ៍ចុងក្រោយនៅក្នុងនីតិព្រឹត្តិការណ៍បច្ចុប្បន្នមុននឹងចូលទៅដល់កម្មវិធីសន្ទនាមតិដែលមានលោកយុធៀងសម្របសម្រួលចានៅក្នុងរបាយការណ៍បច្ចុប្បន្ននាថ្ងៃនេះនៅខេត្តសៀមរាបកាលពីព្រឹកមិញពិធីបើកនៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីភាគីកម្ពុជាវៀតណាមឡាវលើកទី13បានរៀបចំឡើងស្ដីពីកិច្ចសហប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀនក្នុងគោលបំណងពង្រឹងនិងលើកកម្ពស់ប្រសិទ្ធភាពលើការងារត្រួតពិនិត្យគ្រឿងញៀនឆ្លងកាត់ព្រំដែនក្នុងដំណើរឆ្ពោះទៅសម្រេចគោលដៅរួមគឺអាស៊ានគ្មានគ្រឿងញៀននៅឆ្នាំ2015លោកលីសានធ្វើសេចក្តីរាយការណ៍លម្អិតពីខេត្តសៀមរាបលោកមាសវិរិទ្ធអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននៅកម្ពុជាបានមានប្រសាសន៍ថាការរៀបចំឲ្យមានយន្តការនៃកិច្ចសហប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀនត្រីភាគីកម្ពុជាវៀតណាមនិងឡាវនារយៈការកន្លងមកសុទ្ធតែបានឆ្លុះបញ្ចាំងពីភាពរីកចម្រើនពាក់ព័ន្ធនឹងការធានាបាននូវសុខុមាលភាពយន្តប្រជាពលរដ្ឋនិងរក្សាបាននូវសន្តិសុខសណ្ដាប់ធ្នាប់សង្គមបានល្អប្រសើរហើយសម្រាប់កិច្ចប្រជុំនាពេលនេះក៏រំពឹងថានឹងទទួលបានលទ្ធផលជាវិជ្ជមានផងដែរយន្តការត្រីភាគីនេះគឺជាលទ្ធផលពោពេញដោយផ្លែផ្កាដែលបានកើតចេញពីការប្រួយផ្ដៅគំនិតរបស់ថ្នាក់ដឹកនាំទទួលកិច្ចការត្រួតពិនិត្យគ្រឿងញៀនរបស់ប្រទេសយើងទាំង3សម្រាប់កិច្ចប្រជុំលើកទី13ក្នុងឆ្នាំនេះក៏មិនខុសពីកិច្ចប្រជុំនាពេលកន្លងទៅដែរគឺយើងនឹងត្រៀមលក្ខណៈធ្វើការពិនិត្យឡើងវិញពីលទ្ធផលនានាដែលបានសម្រេចបានក្នុងឆ្នាំកន្លងទៅដោយធ្វើការពិភាក្សាផ្លាស់ប្ដូរព័ត៌មានបទពិសោធន៍និងរួមគ្នាពិចារណាដើម្បីស្វែងរកយុទ្ធសាស្ត្ររួមទាំងវិធានការល្អៗបន្ថែមទៀតសម្រាប់បន្តថែរក្សានិងលើកកម្ពស់កិច្ចសហប្រតិបត្តិការរបស់យើងក៏ដូចជាប្រសិទ្ធភាពនៃការងារត្រួតពិនិត្យគ្រឿងញៀនក្នុងឆ្នាំបន្តរវាងព្រះរាជាណាចក្រកម្ពុជាសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវក្រៅពីនេះគឺបានពិនិត្យនិងវាតម្លៃឡើងវិញពីលទ្ធផលនៃការអនុវត្តក្នុងឆ្នាំកន្លងទៅជាមួយនឹងការពិភាក្សាស្វែងរកចំណុចខ្លាំងចំណុចខ្សោយដើម្បីបានធ្វើជាមូលដ្ឋានក្នុងការរៀបចំផែនការយុទ្ធសាស្ត្រនិងវិធានការឆ្លើយតបនានាសម្រាប់បន្តពង្រឹងនិងពង្រីកសកម្មភាពត្រួតពិនិត្យគ្រឿងញៀននៅក្នុងប្រទេសរៀងៗខ្លួននិងក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការគ្នាពិសេសគឺលើកកម្ពស់ប្រសិទ្ធភាពការងារត្រួតពិនិត្យគ្រឿងញៀនរវាងប្រទេសយើងទាំង3ក្នុងពេលខាងមុខលោកកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននៃកម្ពុជាបានទទួលស្គាល់ថាបើទោះបីជារយៈកាលកន្លងមកប្រទេសទាំង3បានរួមគ្នាបង្កើនកិច្ចសហប្រតិបត្តិការលើការត្រួតពិនិត្យគ្រឿងញៀនយ៉ាងសកម្មយ៉ាងណាក្តីក៏បញ្ហានេះនៅតែមានចំណុចជាអវិជ្ជមានដែលនៅក្នុងកិច្ចប្រជុំនាពេលនេះត្រូវរួមគ្នាពិភាក្សាឲ្យបានស៊ីជម្រៅប្រទេសយើងទាំង3ក៏នៅបន្តប្រឈមនឹងបញ្ហាមួយចំនួនដូចជាក្រុមប្រជាជននៅតែប៉ុនបន្តប៉ុនប៉ងនឹងប្រើប្រាស់ទូរបីកលដែលមានលក្ខណៈកាន់តែស្មុគស្មាញដើម្បីធ្វើការលួចលាក់ផលិតនិងចរាចរគ្រឿងញៀននិងឆ្លងកាត់ប្រទេសទាំង3ការគ្រប់គ្រងសារធាតុគីមីផ្សំនៅតែមានភាពចន្លោះប្រហោងដែលធ្វើឲ្យសារធាតុគីមីមួយចំនួនបានធ្លាក់ទៅក្នុងដៃជនក្រុមឧក្រិដ្ឋជនប្រើប្រាស់ក្នុងការផលិតគ្រឿងញៀនខុសច្បាប់ជាមួយនេះការចាត់វិធានការឆ្លើយតបទៅនឹងអបាយកលឧក្រិដ្ឋជនក្នុងករណីខ្លះកន្លែងខ្លះយើងមិនបានឆ្លើយតបករណីខ្លះឆ្លើយតបមិនបានចំគោលដៅនឹងទាំងពេលវេលានឹងឆ្លើយតបមានប្រសិទ្ធភាពដ៏តិចតួចការអប់រំសពផ្សាយបំផុសចលនាប្រជាជនដើម្បីឲ្យបក្សឯកជននៅតែមិនទាន់អនុវត្តដោយប្រសិទ្ធភាពខ្ពស់ដែលធ្វើឲ្យប្រជាជនយើងមួយចំនួនខ្លាចជាអ្នកញៀនធ្វើកម្មភាពល្មើសច្បាប់ផ្សេងផ្សេងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់និងការអភិវឌ្ឍសង្គមយន្តការត្រីភាគីគឺពិតជាមានសារៈសំខាន់សម្រាប់គ្រប់គ្រងនិងជួយគ្នាទៅវិញទៅមកក្នុងការបង្ការនិងទប់ស្កាត់រាល់បញ្ហាដែលមានការពាក់ព័ន្ធនឹងគ្រឿងញៀនលោកបានមានប្រសាសន៍បញ្ជាក់ទៀតថាបញ្ហាគ្រឿងញៀនជាបញ្ហាសកលដែលបង្កឡើងដោយក្រុមអកតញ្ញូនិងបណ្ដាញរបស់ខ្លួនហើយកំពុងបន្តបង្កដោយគ្មានព្រំដែនទៅលើបណ្ដាប្រទេសស្ទើរតែទាំងអស់នៅក្នុងពិភពលោកដូច្នេះបញ្ហានេះគឺជាកត្តាកិច្ចរួមដែលទាមទារនូវកិច្ចសហប្រតិបត្តិការជាអន្តរជាតិបញ្ហាគ្រឿងញៀនក៏មានការពាក់ព័ន្ធយ៉ាងជិតស្និទ្ធទៅនឹងអកតកម្មផ្សេងផ្សេងទៀតដូចជាការជួញដូរមនុស្សការលាងលុយកខ្វក់ការរត់ពន្ធអាវុធខុសច្បាប់និងអង្គកម្មឆ្លងដែនផ្សេងៗមួយចំនួនទៀតប
ពួកអកតកម្មវាបានប្រើប្រាស់គ្រប់វិធីសាស្ត្រនិងល្បិចកលទាញយកផលប្រយោជន៍ពីចំណុចប្រឈមនិងចំណុចខ្វះខាតនានារបស់បណ្ដាប្រទេសកំពុងអភិវឌ្ឍធ្វើការលួចលាក់ផលិតនិងចរាចរគ្រឿងញៀនដើម្បីបំរើឲ្យមជ្ឈដ្ឋានរបស់ខ្លួនដែលបង្កនៅផលប៉ះពាល់យ៉ាងច្រើនអត់កំណាទៅលើសុខគមលភាពនិងសេដ្ឋកិច្ចរបស់ប្រជាជនរបស់ពលរដ្ឋសន្តិសុខសណ្ដាប់ធ្នាប់និងការអភិវឌ្ឍរបស់សង្គមជាតិពិសេសបាននិងកំពុងបង្កនៅផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើក្រុមគោលដៅជាយុវជនដែលជាធនធានដ៏មានតម្លៃសម្រាប់អភិវឌ្ឍគ្រួសារនិងសង្គមជាតិនៃប្រទេសជាតិយើងទាំងបីក៏ដូចជាតំបន់របស់យើងទាំងមូលនាពេលអនាគតសូមបញ្ជាក់ថាប្រទេសកម្ពុជានិងប្រទេសវៀតណាមបានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការជួយពង្រឹងគ្រឿងញៀនសារធាតុប៉ះពាល់ប្រព័ន្ធសរសៃប្រសាទនិងសារធាតុគីមីផ្សំនៅថ្ងៃទី1ខែមិថុនាឆ្នាំ1998និងជាមួយប្រទេសឡាវនៅថ្ងៃទី14ខែធ្នូឆ្នាំ1999ខ្ញុំលីវសានរ៉ាឌីយ៉ូអូស្ត្រាលីធ្វើសេចក្តីរាយការណ៍ពីខេត្តសៀមរាបAcross Asia, this is Radio Australia, the international radio and online service of the Australian Broadcasting Corporation. ចាប់ប្រិមត្តជាទីមេត្រីនាទីព្រឹត្តិការណ៍បច្ចុប្បន្ននេះពេលនេះឈានមកដល់ទីបញ្ចប់ហើយចា៎ហើយនាងខ្ញុំវិមលាក៏សូមគ្រប់លាលោកនាងត្រឹមប៉ុណ្ណេះសិននិងសូមអញ្ជើញលោកនាងជួបជាមួយនឹងកម្មវិធីសន្ទនាមតិសម្របសម្រួលដោយលោកយុទ្ធឈៀងចា៎បាទខ្ញុំចិត្តឈៀងសូមជម្រាបសួរលោកកញ្ញាសាជាថ្មីទៀតបាទនៅថ្ងៃនេះកម្មវិធីសន្ទនាមតិបាទនៅសាលពេលប្រមាណ29នាទីខាងមុខនេះនឹងពិនិត្យមើលអំពីជំនួយរបស់ប្រទេសអូស្ត្រាលីក្នុងការលើកកម្ពស់សុខភាពមាតានិងទារកនៅប្រទេសកម្ពុជាបាទលោកកញ្ញាជាទីមេត្រីកម្ពុជាគឺជាប្រទេសមួយនៅក្នុងប្រទេសចំណោមប្រទេសនៅក្នុងតំបន់ដែលមានអត្រាខ្ពស់បំផុតនៃមរណភាពមាតានិងទារករដ្ឋាភិបាលអូស្ត្រាលីបានផ្តល់ជំនួយថវិកាប្រមាណ12.7 សែនបាទ12.7 សែនដុល្លារអាមេរិកដើម្បីបង្កើតនូវកម្មវិធីថ្មីមួយហៅថាសំដៅកម្មវិធីថ្មីមួយក្នុងគោលបំណងដើម្បីលើកកម្ពស់សេវាកម្មសុខភាពបន្តពូជជូនប្រជាពលរដ្ឋខ្មែរក្រោមកិច្ចសហការជាមួយអង្គការរដ្ឋាភិបាលនិងអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនកម្មវិធីនេះបានបើកសម្ពោធដាក់ឲ្យដំណើរការកាលពីថ្ងៃច័ន្ទទី9ខែធ្នូក្នុងដើមសប្តាហ៍នេះនៅឯស្ថានទូតអូស្ត្រាលីប្រចាំនៅប្រទេសកម្ពុជានៅថ្ងៃនេះវិទ្យុអូស្ត្រាលីបានអញ្ជើញតំណាងអង្គការទាំងនេះដើម្បីជួយផ្ដល់នៅព័ត៌មានពិសាតកតងនឹងកម្មវិធីដែលបានបើកសម្ពោធដែលភាសាអង់គ្លេសហៅថា Partnering to Save Lives មានន័យថាជាកម្មវិធីរួមគ្នាដើម្បីជួយជីវិតមាតានិងទារកបាទដើម្បីស្វែងយល់ឬក៏ឆ្វេងយល់ថាកម្មវិធីនេះមានន័យយ៉ាងណាខ្លះនិងមានប្រយោជន៍យ៉ាងណាខ្លះសម្រាប់ប្រជាពលរដ្ឋខ្មែរជាពិសេសអ្នកស្ដាប់ដែលកំពុងស្ដាប់ Radio Australia សូមអញ្ជើញប្រិយមិត្តតាមដានស្ដាប់ដោយមេត្រីក៏ដូចជាការចូលរួមរបស់លោកនាងយើងស្វាគមន៍ចំពោះលោកនាងមានសំណួរសម្រាប់វាគ្មិនរបស់យើងបាទហើយមុននឹងគោរពអញ្ជើញប្រសាសន៍វាគ្មិនរបស់យើងដែលកំពុងតែរងចាំតាមខ្សែទូរស័ព្ទពីរាជធានីភ្នំពេញមកលោកនាងកញ្ញាជាទីមេត្រីសូមជម្រាបនៅលេខទូរស័ព្ទរបស់ Radio Australia ដែលលោកអ្នកអាចផ្ញើសារមកបានបូក61 427 72 72 និង72បាទអរគុណដល់ប្រិមិត្តមួយចំនួនដែលបានផ្ញើសារមកហើយតែនៅពេលនេះសូមជម្រាបអំពីវាគ្មិនរបស់យើងគឺលោកស្រីវិជ្ជាអមិត្តហេងច័ន្ទលីណាតំណាងឲ្យអង្គការ Care ប្រទេសប្រចាំនៅប្រទេសកម្ពុជាបាទសូមគោរពជម្រាបសួរអ្នកស្រីបាទចាជម្រាបសួរលោកបាទអរគុណច្រើនចំពោះពេលវេលារបស់លោកស្រីហើយវាគ្មិនមួយរូបទៀតគឺលោកជុំធូលោកជាតំណាងឲ្យអង្គការបាទលោកជានាយកផ្នែកគ្រប់គ្រងមួយបាទតែវិញពេកខ្ញុំបាទសូមជម្រាបជូនថាជាតំណាងអង្គការរបស់អង្គការ Maristope International ប្រចាំនៅកម្ពុជាអញ្ចឹងវិទ្យុសាលីសូមជម្រាបសួរនិងស្វាគមន៍លោកបាទ
បាទជំរាបសួរលោកយុទ្ធៀងបាទបាទអរគុណច្រើនលោកគូជំរាបដល់ប្រិយមិត្តផងដែរយើងព្យាយាមដើម្បីរៀបចំឲ្យមានការចូលរួមពីអង្គការ Save the Children ដែលជាភាគីនៅក្នុងកម្មវិធីនេះហើយមន្ត្រីរដ្ឋាភិបាលកម្ពុជាផងដែរជាពិសេសក្រសួងសុខាភិបាលប៉ុន្តែយើងមិនមានពេលគ្រប់គ្រាន់ហើយមិនអាចទទួលការអញ្ជើញបានដល់ពេលនេះសំទោសហើយអញ្ចឹងយើងបានយ៉ាងណាក៏សូមអរគុណចំពោះវត្តមានចូលរួមរបស់វាគ្មិនយើងទាំងពីរបាទតកតងនឹងគម្រោងនេះជាបឋមមុននឹងស្វែងយល់បន្ថែមយើងខ្ញុំសូមជម្រាបសួរទៅលោកជុំធូបាទអំពីអង្គការ Maristop International នៅកម្ពុជានឹងធ្វើការអ្វីខ្លះទៅបន្តិចយើងទៀតនឹងយើងបានស្វែងយល់អំពីអង្គការ Care បាទអញ្ចឹងលោកជុំធូសំទោសបាទសូមជម្រាបប្រសាសន៍បាទបាទសូមអរគុណលោកជុតឈៀងចំពោះបានផ្ដល់ឱកាសឲ្យអង្គការ Maristop ក៏ដូចជាខ្លួនខ្ញុំផ្ទាល់ចូលរួមក្នុងកម្មវិធីបាទសន្ទនាមតិរបស់មជ្ឈមណ្ឌលអូស្ត្រាលីនៅថ្ងៃនេះហើយរួមផ្សំនឹងវាគ្មិនបានមកពីអង្គការ Care បន្តទៀតហើយខ្ញុំគិតថាថ្ងៃនេះគឺជាថ្ងៃដែលមានមោទនភាពបំផុតចំពោះរូបខ្ញុំបាទយើងបាទធម្មតាគឺអង្គការ Maristop បាទគឺយើងឥឡូវនេះយើងបានអនុវត្តគម្រោងមួយបាទគឺរួមគ្នាយើងជាក់លាក់គឺដូចដែលលោកយុទ្ធឈៀងបានលើកឡើងអំបញ្ញមិញនេះគឺថាគម្រោង Partnership to Save Lives Partnering to Save Lives បាទជាភាសាខ្មែរគឺកម្មវិធីរួមគ្នាដើម្បីជួយជីវិតមាតានិងទារកបាទហើយខ្ញុំសូមជម្រាបសូមអនុញ្ញាតថាជម្រាបថាកម្មវិធីនេះបាទគឺមានការចូលរួមអនុវត្តដោយដៃគូបាទទាំង5ក្នុងនោះគឺរួមមានអូស្ត្រាលីនបាទ8បាទនៃថារដ្ឋាភិបាលអូស្ត្រាលីក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាអង្គការ Care អង្គការ The Children បាទនិងអង្គការ Maristop អន្តរជាតិកម្ពុជាបាទធ្វើម៉េចដើម្បីចូលរួមក្នុងការសម្រេចគោលដៅនៃផែនទីចង្អុលផ្លូវបាទសម្រាប់ពន្លឿនការកាត់បន្ថយអត្រាមរណភាពរបស់មាតានិងទារកអូបាទបាទយើងបាទបាទអរគុណច្រើនលោកត្រង់ចំណុចនេះអញ្ចឹងលោកបានជម្រាបជូនទៅហើយហើយយើងខ្ញុំមានសំណួរជាបន្តទៀតសម្រាប់ជម្រាបសួរប៉ុន្តែអង្គការ Maristop International សប្តាហ៍បំរើការអ្វីខ្លះបាទបាទMaristop ជាអ្នកនៅលើគម្រោងនេះគឺយើងបាននៅក្រោមកម្មវិធីរួមគ្នាដើម្បីជួយជីវិតមាតានិងទារកនេះអង្គការ Maristop អន្តរជាតិកម្ពុជាបានធ្វើការជាដៃគូជាមួយនឹងក្រសួងសុខាភិបាលដើម្បីបណ្តុះបណ្តាលបាទបុគ្គលិកផ្ដល់សេវាបាទតាមរយៈសេវាមូលដ្ឋានសុខាភិបាលសាធារណៈបាទនឹងឯកជនផងដែរដោយពង្រឹងបាទសមត្ថភាពបាទពង្រឹងគុណភាពសេវាបាទនឹងលើកកម្ពស់យល់ដឹងដល់របស់ស្ត្រីនិងសហគមន៍អំពីសុខភាពបន្តពូជសុខភាពគ្រប់ភេទបាទបាទជាងអង្គការ Maristop នេះបំរើផ្នែកខាងសុខភាពហើយនឹងកម្មវិធីអភិវឌ្ឍផ្សេងៗទៀតផងដែរណាអញ្ចឹងក្រៅពីសុខភាពក៏មានបំរើសេវាផ្សេងៗដែរបាទពីច្រើនគឺយើងធ្វើផ្ដល់បាត់ទៅលើសុខភាពបន្តពូជសុខភាពប្រភេទនេះជាឯកទេសសម្រាប់អង្គការ Maristop បានបាទអរគុណច្រើនខ្ញុំនឹងមានសំណួរជូនលោកបន្តិចទៀតហើយអញ្ចឹងស្វែងយល់អំពីកម្មវិធីរបស់អង្គការ Care បម្រើការអ្វីខ្លះតាមរយៈលោកស្រីវិជ្ជបណ្ឌិតហេងចន្ទលីដាបាទសូមលោកស្រីមានប្រសាសន៍បាទចា៎ពីដំបូងខ្ញុំសូមថ្លែងអរគុណចា៎ដែលវិទ្យុអូស្ត្រាលីផ្ដល់ឱកាសដល់ខ្ញុំដែលជាតំណាងអង្គការ Care ក្នុងការចូលរួមមតិជាផ្នែកសុខភាពនេះជាការពិតអង្គការខែអាចារ្យគឺជាដៃគូមួយយ៉ាងសំខាន់ចាដែលនៅក្នុងកម្មវិធីរួមគ្នាដើម្បីជួយជីវិតមាតានិងជារួមដែលយើងហៅថាផាតនេះគឺផ្សេងឡាយចាអង្គការខែគឺជាអង្គការមនុស្សធម៌អន្តរជាតិដែលផ្ដោតលើការពង្រឹងជីវអង្គអាចដល់ស្ត្រីនិងកុមារីអង្គការខែនៅប្រទេសកម្ពុជាផ្ដោតជាពិសេសគឺទៅលើក្រុមស្ត្រីក្រីក្រនិងស្ត្រីងាយរងគ្រោះហើយនឹងជួយជាភាពតិចតែបាត់បង់ឱកាសចា៎ដើម្បីធ្វើយ៉ាងណាទីមានឲ្យពួកគាត់នឹងមានឱកាសស្មើគ្នាក្នុងការទទួលការផ្ដល់សេវាសុខភាពដែលមានគុណភាពការអប់រំនិងរួមទាំងការមុខរបរប្រកបចិញ្ចឹមជីវិតផងដែរចា៎ហើយយ៉ាងណាមិញតកតងទៅនឹងកម្មវិធីរួមនេះដើម្បីជួយជីវិតនឹងមេដានឹងវារក់នឹងអង្គការខែបានផ្ដោតលើការការធ្វើឲ្យប្រសើរឡើងនៃគុណភាពនៃការផ្ដល់សេវាសុខភាពជំនាញយ៉ាងណាឲ្យសហគមន៍អាចមានលទ្ធភាពទទួលបាននិងប្រើប្រាស់សេវាសុខភាពបន្តពូជសុខភាពមេដានឹងវារក់ហើយទន្ទឹមនោះបាទអន្តរជាតិអង្គការខែក៏ធ្វើការជាមួយនឹងចាកម្មជាមួយនឹងរោងចក្រកាត់ដេរដើម្បីធ្វើឲ្យកម្មកកម្មការវិធីរបស់យើងចាទទួលបាន
នឹងការប្រើប្រាស់សេវាសុខភាពបន្តពូជសុខភាពនេះបានជារួចតែចូលរួមចំណាយក្នុងជីវិតដៃគូបាទបាទអញ្ចឹងលោកស្រីអាចជម្រាបបានបន្ថែមទេយើងខ្ញុំបានទទួលដឹងថាយល់ថាស្ថានកម្ពុជាមានអត្រាខ្ពស់បំផុតបាទផ្នែកមរណភាពមាតានិងទារកអញ្ចឹងអាចជម្រាបអំពីស្ថានភាពបច្ចុប្បន្នទេបាទចាសូមអរគុណលោកតកតងទៅនឹងចំនួននេះគឺការពិតចារយៈពេលដោយការក្រោមការប្រឹងប្រែងរបស់រដ្ឋាភិបាលក្រសួងសុខាភិបាលក៏ដូចជាដៃគូចាដៃគូផ្នែកសុខភាពហ្នឹងគឺអត្រាស្លាប់របស់មាតានឹងជារបស់មាតាជាពិសេសនោះគឺមានការថយចុះគួរឲ្យកត់កត់សម្គាល់ចាបើយើងធៀបទៅនឹងឆ្នាំតាមការអង្កេតប្រជាសាស្ត្រនឹងសុខភាពកម្ពុជាដែលធ្វើឡើងនៅឆ្នាំ2010យើងសង្កេតឃើញថាអត្រាស្លាប់របស់មាតាចាធ្លាក់ចុះចាំមកដល់ត្រឹម206នៅលើ100ពាន់កំណាទួតចាតែទោះបីជាយ៉ាងណាយើងឃើញថាមានជាប្រសាឡើងប៉ុន្តែកម្រិតនៃអត្រាស្លាប់នេះគឺនៅខ្ពស់នៅឡើយបើធៀបទៅនឹងប្រទេសជិតខាងរបស់យើងចាតែដោយឡែកតកតងទៅនឹងអត្រាស្លាប់របស់ទារកចាពាក្យថាទារកហ្នឹងគឺយើងកំដៅទៅលើទារកដែលមានអាយុក្រោម1ខែឬក៏28ថ្ងៃចាបាទអរគុណអត្រាស្លាប់របស់ទារកនោះគឺនៅមានកម្រិតខ្ពស់នៅឡើយចាតាមរយៈការអង្កេតវិទ្យាសាស្ត្រសុខភាពហ្នឹងនៅឆ្នាំ2010យើងឃើញថាក្នុងចំណោមទារកដែលមានទារក1000នាក់កំណើតរស់1000នាក់នោះគឺមានរហូតដល់ទៅ27នាក់ចាអូបាទបាទចាអញ្ចឹងគឺនៅមានកម្រិតខ្ពស់នៅឡើយបាទលោកស្រីតើមូលហេតុអ្វីដែលបង្ហាញឬក៏មានស្ដែងចេញនៅមានអត្រាខ្ពស់បែបនេះហើយអញ្ចឹងលោកជុំធូក៏អាចចូលរួមបានផងដែរហើយមូលហេតុអ្វីបាទចាតើតោងទៅនឹងបាទសូមកាត់ប្រសាលោកស្រីលោកស្រីជិះមានប្រសាសិនចុះហើយខ្ញុំខ្ញុំបាននឹងចេញលោកជុំធូបាទអរគុណបាទចាចាតកតងទៅនឹងអត្រាឆ្លាតរបស់យើងនៅមានកម្រិតខ្ពស់នៅឡើយនោះចាគឺមានកត្តាជាច្រើនដូចជាកត្តាតកតងទៅនឹងការបិយាបត្តិរបស់គាត់ចាមិនទាន់មានបានផ្លាស់ប្ដូរនៅឡើយដូចជានៅតំបន់ភូមិភាគឥសានចាយើងសង្កេតឃើញថាអត្រាសម្រាលចាដែលនៅសម្រាលដោយឈ្មោះឬក៏សម្រាលដោយនៅមូលដ្ឋានសុខាភិបាលហ្នឹងគឺនៅមានកម្រិតទាបទៅឡើយចាគឺនៅ 27% ទេចាហើយទន្ទឹមនោះការសម្រាលនៅផ្ទះនោះមានរហូតដល់ទៅ 68% តែនោះចាហើយការសម្រាលនៅផ្ទះឬជាពិសេសការសម្រាលដោយឈ្មោះបរានេះហើយតែជាកត្តាមួយធំបំផុតតកតងទៅនឹងអត្រាស្លាប់របស់មេដាចាបាទហើយនឹងទីរួចបាទអរគុណច្រើនបាទលោកនាងគឺប្រសាសន៍អំបញ្ញមិញជាលោកស្រីវិជ្ជបណ្ឌិតហេងច័ន្ទលីដាបាទពីអង្គការខេចូលរួមក្នុងកម្មវិធីសន្ទនាមតិរបស់ Radio Australia ហើយជាបន្តទៀតបាទលោកជុំធូបាទលោកអាចមានប្រសាសន៍បន្ថែមបានទេថាបើសិនជាលោកមានចំណុចណាមួយបញ្ជាក់ទៅលើហេតុអ្វីបានជានៅមានបញ្ហាអត្រាដ៏ខ្ពស់នេះហើយម្យ៉ាងទៀតប្រាក់ដែលអូស្ត្រាលីផ្ដល់ទៅជាង12លានដុល្លារមកនេះតើនឹងអាចធ្វើឲ្យស្ថានភាពនេះប្រសើរយ៉ាងណាលោកយល់យ៉ាងណាដែរបាទបាទជាចំនួនដ៏ល្អបាទហើយតាមបាទអ្នកវិទ្យាបណ្ឌិតនីថាបានលើកឡើងហើយថាយើងកង្វះខាតនៅទីមួយគឺអាយ៉ាបតរបស់អតិជនហ្នឹងមិនទាន់មានការផ្លាស់ប្ដូរបាទនៅជាពិសេសគឺការយល់ដឹងរបស់គាត់នៅមានកម្រិតទៀតហើយមួយទៀតបាទគឺតកតងនឹងមជ្ឈបាយបាទមួយទៀតដែលយើងតំបន់នៅស្រុកខ្មែរយើងដឹងហើយថាតំបន់នៅដាច់សញ្ញាលហើយមជ្ឈបាយធូរដំណើរជាកត្តាមួយហើយមួយទៀតគឺជារបាំងរញ្ញវត្ថុដែលធ្វើឲ្យគាត់ពិបាកបាទក្នុងការសម្រេចចិត្តថាតើត្រូវទៅមន្ទីរពេទ្យឬយ៉ាងណានោះវាជាហេតុផលមួយចំនួនទៀតដែលធ្វើឲ្យអត្រាស្លាប់របស់មេដារបស់យើងនេះនៅពោះទុបីជាសប្តាហ៍នេះបាទក្រសួងសុខាភិបាលតាមរយៈមជ្ឈមណ្ឌលគាំពារមេដានឹងទ្រក់បាទនិយាយហៅថា NMCH នោះគាត់បានជាសេនាធិការរបស់ក្រសួងហើយធ្វើការជាមួយនឹងដៃគូបាទអភិវឌ្ឍទាំងអស់នៃសុខាភិបាលនៅក្នុងស្រុកខ្មែរយើងនឹងតែយើងឃើញថានៅតែមានការកើតឡើងអត្រានេះខ្ពស់ហើយបើយើងខ្ញុំចង់លើកវងកញ្ចក់បន្តិចដើម្បីឲ្យអ្នកស្ដាប់ទាំងអស់ហើយបាទយើងប្រៀបធៀបថាដោយបងលីដាបាននិយាយអញ្ចឹងថាទីអត្រាស្លាប់របស់មេតាវិញឆ្នាំ2010នេះវានៅត្រឹម206តែបើយើងប្រៀបធៀបបាទទៅប្រទេសក្នុងតំបន់ដូចជាប្រទេសខ្ញុំឧទាហរណ៍ប្រទេសពីរទៅចុះគឺជាប្រទេសវៀតណាមនិងប្រទេសថៃឧទាហរណ៍ប្រទេសវៀតណាមបាទគឺអត្រាការស្លាប់របស់មេដារបស់គេនោះគឺមានតែ59អ្នកក្នុង100,000កំណត់រស់
บ่าให้ไปในประเทศไทยมีรัฐเตียบเตียบบ่าคือมีจำนวน48เนี่ยตราคลับ48เนี่ยขนมรวยปอนกำนัลรวงจังบ้านในทางเกตเตียบยังยังเราแต่ปีโดยเชียงละลายแบบปีโดยตัวมวยละลายจังคือทางผู้ให้ยำอุตียธาตุประเทศอังเลมุ่ยแต่จะประเทศยืนลื่นหมุนพอดนกคือเกมีตั้งแต่10ปีเลยบ่ามีตั้งปีเนี่ยแต่บนนกสลับขนมรวยปอนกำนัลรวงบ้านในทางเกตเราเตียบเหมือนเต้นបាទហើយតកតងនឹងសំណួរលោកសុថាតើក្រុមជំនួយថវិការបស់រដ្ឋាភិបាលអូស្ត្រាលីថាតើដៃគូទាំងអស់ចូលរួមក្នុងរដ្ឋាភិបាលដើម្បីបង្កើនបាទឬដើម្បីកាត់បន្ថយអត្រាមរណភាពឬក៏មរណភាពរបស់មេដានេះយ៉ាងដូចម្ដេចបាទតាមរយៈគម្រោងដែលយើងបានហៅថា PSL ឬគម្រោង Partnering to Save Life នេះបាទជាគម្រោងមួយដែលមានប្រយោជន៍ហើយគម្រោងមួយដែលបានចូលរួមបាទធ្វើការរវាងរដ្ឋាភិបាលទាំងពីរអូស្ត្រាលីនិងកម្ពុជាហើយក៏ដៃគូទាំង3បាទ NGO ទាំង3ហ្នឹងធ្វើការរួមគ្នាក្នុងនោះគឺយើងបានធ្វើការបាទទាំងវិស័យផ្នែកវិស័យឯកជននិងក៏ដូចវិស័យសាធារណៈបាទយើងធ្វើទាំងពីរហើយក្នុងនោះក៏មានការដៃគូនីមួយនីមួយបាទ Care Children Save the Children ហើយនិងអង្គការ Merit Top អន្តរជាតិហ្នឹងគឺបានទទួលបន្ទុកផ្នែកផ្សេងផ្សេងគ្នាបាទក្នុងការឆ្លើយតបទៅនឹងបាទផែនទីចង្អុលផ្លូវពង្រឿនការកាត់បន្ថយអត្រាមរណភាពរបស់មេដានិងទារកនៅក្នុងប្រទេសកម្ពុជានេះបាទខ្ញុំគិតថាតាមរយៈថវិកានេះបាទគឺអង្គការមាតិស្ទុបបាននឹងបន្តបាទធ្វើការទៅលើផ្នែកទៅលើឯកទេសរបស់ខ្លួនជាពិសេសគឺការបណ្ដុះបណ្ដាលបាទបុគ្គលិកផ្នែកផ្ដល់សេវានៅមណ្ឌលសុខាភិបាលសាធារណៈបាទពង្រឹងសមត្ថភាពគាត់ពង្រឹងគុណភាពអ្នកផ្ដល់សេវាទាំងអស់ធ្វើម៉េចឲ្យផ្ដល់សេវាតាមក្រមសីលធម៌របស់ក្រសួងសុខាភិបាលបាទបណ្ដុះបណ្ដាលនិងលើកកម្ពស់តាមការយល់ដឹងរបស់ស្ត្រីក្នុងសហគមន៍របស់យើងហើយជាពិសេសគឺលុយថវិកាមួយចំនួននេះនឹងផ្ដល់ការគ្រប់គ្រងថ្លៃធ្វើដំណើរបាទបង់ថ្លៃសេវាជំនួសឲ្យអតិថិជនដើម្បីកាត់បន្ថយរបាំងផ្នែកហិរញ្ញវត្ថុដល់ស្ត្រីក្នុងការទទួលយកបាទជំរឿននៃវិស័យដំណើរអញ្ចឹងលោកបានឆ្លើយបានខ្លះអំបញ្ញមិញជំរាបជូនមែនស្ដាប់យើងវិព្រោះខ្ញុំបាទនេះក៏ពងឆ្ងល់ថាតើប្រាក់ដែលអូស្ត្រាលីជួយ14លានដុល្លារអូស្ត្រាលីគឺស្មើនឹង 12.7 ឬក៏$127,000អាមេរិកនេះតើនឹងយកទៅចាយវាលើអ្វីខ្លះអញ្ចឹងខ្ញុំសូមបង្វែរជូនសំណួរទៅលោកស្រីវិជ្ជបណ្ឌិតហេងច័ន្ទលីដាពីអង្គការ Care តើអង្គការ Care អនុវត្តគម្រោងនេះក្រមយុទ្ធសាស្ត្រវាស់វែងបានយ៉ាងណាខ្លះដើម្បីបញ្ជាក់ឲ្យឃើញថាដែលនឹងថាសម្រេចបាននៅផែនការហ្នឹងបាទកាត់បន្ថយអត្រាមរណភាពបាទចាសូមអរគុណលោកដើម្បីឆ្លើយតបឬក៏ការចូលរួមក្នុងការកាត់បន្ថយអត្រាមរណភាពរបស់មេតានិងទីរួអង្គការខែចាមានយុទ្ធសាស្ត្រហើយនឹងសកម្មភាពមួយចំនួនចាគឺថាទី1យើងធ្វើយ៉ាងណាដើម្បីឲ្យមានភាពប្រសើរឡើងក្នុងការទទួលយកសេវានៅមូលដ្ឋានសុខាភិបាលចានៅក្នុងនោះគឺថាដោយយើងធ្វើឡើងតាមរយៈការពង្រឹងចាសមត្ថភាពរបស់បុគ្គលិកសុខាភិបាលចាក្រោមគោលនយោបាយនិងគោលការណ៍គោលនយោបាយរបស់ក្រសួងសុខាភិបាលចាហើយមួយទៀតយើងធ្វើយ៉ាងណាចាដើម្បីឲ្យសហគមន៍របស់យើងមានការចូលរួមចាហើយធ្វើដើម្បីឲ្យមានការផ្លាស់ប្ដូរអយ្យាបតតាមរយៈការប្រស័យតាក់ទងចាហើយមួយទៀតក៏យើងមានធ្វើយ៉ាងណាដើម្បីឲ្យសហគមន៍ក៏មានការចូលរួមចាជាមួយនឹងកម្មវិធីរួមនេះដើម្បីជួយជីវិតមេតានិងជារួមផងដែរហើយចន្ទឹមនឹងនោះចាអង្គការខែក៏ចូលរួមមួយចំណាយធំចាជាពិសេសនៅតំបន់ភូមិអេសានខេត្តមណ្ឌលគិរីនិងរតនគិរីចាដែលមានអត្រាសម្រាលនៅដោយឈ្មោះបរាងក៏ដូចជាសម្រាលនៅតាមស្ទះមានកម្រិតខ្ពស់នោះចាគឺធ្វើយ៉ាងណាចាដើម្បីចូលរួមបំផាត់នៅរបាំងហេរញ្ញវត្ថុក្នុងការទទួលយកសេវានៅក្នុងនោះអង្គការខ្លាំងនឹងមានគម្រោងចាដូចជាគេហៅថាក្រមសន្សំនិងកម្ចីប្រាក់តាមភូមិចាហើយក៏មានអង្គការខ្លាំងនឹងបង្កើតប្រព័ន្ធបញ្ជូនជំនួយមិនទាន់តាមភូមិលក្ខណៈអរបាទបាទអរគុណច្រើនលោកស្រីមានប្រសាសន៍អំពីការចូលរួមរបស់សហគមន៍ផងដែរហើយពាក្យកលឹះកម្មវិធីរួមគ្នានេះគឺមិនមែនតែស្ថាប័នទេបាទនៃថាសហគមន៍ក៏ចូលរួមផងដែរបាទចូលរួមនឹងទាំងអាជ្ញាធរដែនដីទាំងសហគមន៍ចាយើងចូលរួមបាទដើម្បីចាបាទហើយជាសង្ខេបមកស្ដាប់ប្រសាសន៍របស់លោកស្រីគឺថាជំនួយនេះគឺធ្វើយ៉ាងណាឲ្យប្រជាជនឬក៏អ្នកជំងឺឬក៏មេដានឹងទារកនោះមានលទ្ធភាពបាទមានប្រាក់ដើម្បីទៅទទួលនៅសេវាហើយពង្រឹងនៅសមត្ថភាពរបស់បុគ្គលិកពេទ្យបាទហើយកម្មវិធីនេះមានត្រូវអនុវត្តប្រមាណឆ្នាំបាទហើយបន្ទាប់ពីនឹងធ្វើម៉េចទៅបាទមានអីទៀតទេមានអង្គការណាផ្សេងទៀតក្រៅពីអូស្ត្រាលីជួយទេបាទចាគម្រោងកម្មវិធីនេះគឺការផ្តល់ជំនួយនេះមានរយៈពេល5ឆ្នាំចា
បាទអរគុណច្រើន5ឆ្នាំសម្រាប់ប្រាក់ដែល14លានអូស្ត្រាលីនេះបាទជាជាបាទអរគុណច្រើន14លានដុល្លារបាទហើយលោកជុំធូខ្ញុំបាទនៅពេលនេះមានសំណួរជូនលោកដែរប៉ុន្តែសូមអនុញ្ញាតទទួលប្រិមិត្តយើងតិចក្រែងលោកប្រិមិត្តកំពុងតាមដានហើយមានសំណួរជូនតើអាចសូមចង់បានទេលោកបាទសូមបាទបាទអរគុណបាទអរគុណយើងមានប្រិមិត្តបាទពីខេត្តកំពតគឺមានលោកគៀងលេងបាទភ្ជាប់បានហើយអញ្ចឹងសូមអនុញ្ញាតទទួលប្រិមិត្តយើងបាទសូមជម្រាបសួរលោកគៀងលេងហើយមានសុខលោកគុនឡៃអរជឈៀងបាទអរជឈៀងបាទនឹងលោកមានមិនទាំងពីរផងបាទហើយលោកមានសំណួរអ្វីសម្រាប់កម្មវិធីសន្ទនាមតិយើងថ្ងៃនេះប្រធានបទយើងថ្ងៃនេះបាទបាទខ្ញុំចង់សួរថាវិញឃើញថាគាត់និយាយពីវិធានបទនឹងចាក់កោវិស័យហ្នឹងមកវាល្អហើយតែគាត់បានធ្វើហ្នឹងក៏ប៉ុន្តែខ្ញុំចង់សួរថាបើគាត់មិនចាក់កោវិស័យអានណាបន្តែមកក្រសួងស្ថាប័នទៀតបរដ្ឋហ្នឹងគាត់មិនធ្វើតាមផងហ្នឹងគាត់មានម៉េចអីឯកឡាយខ្លះអ្នកដែលពោះធំហ្នឹងកាលម្ដងទៀតហ្នឹងសួរថាមានលុយអត់អាចបានមានលុយទេគេអត់មើលទេបើអញ្ចឹងវាលំបាកអ្នកខ្លះទៅមកអត់មានលុយហ្នឹងអត់មានមន្តអង្គការហ្នឹងមកតើបើអញ្ចឹងធ្វើឲ្យពេលវេលាវាកន្លងផុតទៅហើយបើអញ្ចឹងខ្ញុំចង់ឲ្យក្រសួងហ្នឹងដំណាក់ដំណងគ្រប់មន្ទីរពេទ្យទាំងអស់ឲ្យបានគេគ្រប់មន្ទីរពេទ្យទាំងអស់ហ្នឹងដើម្បីថាមានជំនួយក្រមមកទៅជួយសម្រាលគាត់សិនទៅចាំគិតលុយជាក្រោយឬមកគាត់អត់ទៅគាត់ជួយជាងហ្នឹងមានវាការល្អប៉ុន្តែវាអត់ដូចរងថ្ងៃនេះទេគឺអត្រាមួយឆ្លាប់នៅតែមានអញ្ចឹងគឺរួមប៉ុណ្្នឹងបាទអរគុណច្រើនលោកគៀងលេងបាទហើយលោកជុំធូលោកអាចមានប្រសាសន៍អ្វីបកស្រាយជូនប្រិមិត្តយើងអមាញ់មិញបាទបាទការលើកឡើងអរគុណលោកគៀងលេងចំពោះសំណួរដ៏មាននេះបាទហើយមានការបារម្ភបាទទៅលើរឿងនេះបាទខ្ញុំបានដឹងថានៅករណីមួយចំនួនបាទវានៅតែកើតឡើងនៅបណ្ដាមន្ទីរពេទ្យឬបណ្ដាបាទមណ្ឌលសុខភាពមួយចំនួនតែអ្វីដែលខ្ញុំបានធ្វើការជាមួយចិត្តស្និទ្ធជាមួយនឹងក្រសួងសុខាភិបាលជាពិសេសគឺមជ្ឈមណ្ឌលគាំពារមាតានិងទារកបាទយើងមានយុទ្ធសាស្ត្របាទក្រសួងហើយនឹងដៃគូអភិវឌ្ឍន៍ទាំងអស់នោះគឺមានចូលរួមបាទធ្វើការយុទ្ធសាស្ត្រជាមួយគ្នាហើយដើម្បីឆ្លើយតបគេហៅថា universal accessបាទបានន័យថាស្ត្រីឬបុរសគ្រប់រូបទាំងអស់នោះគឺអាចទទួលសេវាបានដោយដូចគ្នាបាទស្មើភាពហើយក្នុងនោះបាទគឺរដ្ឋាភិបាលបានដាក់កញ្ចប់បាទយើងហៅថា Health Equity Fund បាទមូលនិធិសមត្ថភាពនៅក្នុងមន្ទីរពេទ្យឬឥឡូវនេះខ្ញុំនឹងថាខេត្តមួយចំនួនដល់រាជខេត្តពោធិ៍សាត់អីទៅដល់មណ្ឌលសុខភាពបាទហើយដើម្បីឆ្លើយតបបាទចំពោះជាពិសេសគឺអ្នកក្របាទអតិជនឬក៏បងប្អូនយើងដែលអត់មានលទ្ធភាពបងនោះគឺ Equity Fund នឹងបងថ្លៃចំនួនបើគាត់មាន ID ពួរបាទនឹងចំនួនហើយនៅទន្ទឹមនឹងគ្នានោះដែរបាទអង្គការពាក់ព័ន្ធទាំងអស់ហ្នឹងក៏មានថវិកាដូចខ្ញុំបានលើកឡើងពីដើមអញ្ចឹងគឺមានការផ្គត់ផ្គង់ទៅលើថ្លៃធ្វើដំណើរឬបង់ថ្លៃសេវាជំនួសឲ្យអតិថិជននៅក្នុងសេវាជំងឺមួយចំនួនបាទជាពិសេសគឺផ្នែកសុខភាពបន្តពូជសុខភាពផ្លូវពេទ្យរបស់យើងនេះហើយវិជ្ជាដំណើរជាងនេះយើងក៏មានការផ្ដល់បាទថវិកាជូនមួយចំនួនដែរដើម្បីគ្រប់ឲ្យធ្វើម៉េចអតិថិជនក៏បានទទួលសេវាដូចគ្នាបាទហើយទន្ទឹមនឹងកង្វល់មួយទៀតថាតើបរដ្ឋាភិបាលយើងនៅខ្វះចន្លោះបាននៅជាមួយចំនួនហ្នឹងថាតើធ្វើខ្ញុំជឿជាក់ហើយខ្ញុំមានទស្សនៈបាទវិជ្ជមានចំពោះរដ្ឋាភិបាលសប្ដថ្ងៃហើយដែលកំពុងបាទបន្តធ្វើការយ៉ាងសកម្មបាទជាមួយនឹងដៃគូអភិវឌ្ឍន៍ហើយក៏ដូចជានាយកដ្ឋានជំនាញផ្សេងៗដើម្បីឆ្លើយតបបាទទៅនឹងកង្វះខាតដូចជាការបាទយឺតសេវាផ្ដល់ការសេវាយឺតបាទតាក់ទងនឹងធ្វើម៉េចផ្ដល់សេវា access នឹងឲ្យបានគ្រប់គ្រប់គ្នាបាទដល់អតិថិជនរបស់យើងនៅក្នុងប្រទេសកម្ពុជាដែលអត់គិតថ្លៃបាននេះគឺជាការកែតម្រូវរបស់រដ្ឋាភិបាលមួយចំនួនទៀតតែយើងគិតថាយើងនៅប្រើពេលវេលាបាទដើម្បីជួយកិច្ចការនេះបាទបាទអរគុណលោកជុំធូបាទហើយលោកនឹងកញ្ញាជាទីមេត្រីយើងមានប្រិមិត្តយើងមួយរូបទៀតដែលយើងភ្ជាប់បានហើយក៏ប៉ុន្តែខ្ញុំបាទគួរតែជម្រាបសួរទៅលោកស្រីវិជ្ជបណ្ឌិតហេងច័ន្ទលីដាក្រែងលោកស្រីមានអ្វីបន្ថែមមុននឹងយើងបន្តបាទទៅលើការចូលរួមមតិរបស់លោកគៀងលេងអំបញ្ញមិញបាទចាសូមអរគុណលោកចាហើយក៏សូមអរគុណលោកគៀងលេងចាក្នុងការលើកជាសំណួរនឹងជាបញ្ហានេះឡើងចាបន្ថែមពីលើលោកធូចាដែលលោកបានបកស្រាយកបោះក្បាយនោះវិញខ្ញុំសូមជម្រាបជូនផងដែរថាអង្គការខែចាដើម្បីចូលរួមក្នុងការបំបត្តិនៅរបាំងហេរ៉ាយុធក្នុងការទៅទទួលលោកសេវានោះដូចដែលខ្ញុំបានជម្រាបពីដំបូងគឺអង្គការខែនឹងរៀបចំចាបង្កើតកម្មវិធីមួយដែលគេហៅថាគមក្រមសន្សំនិងកម្ចីប្រាក់ភូមិចាហើយនឹងបង្កើតប្រព័ន្ធបញ្ជូនក្នុងការសង្គ្រោះបន្ទាន់តាមភូមិនោះដែលខ្ញុំគិតថាចាប្រព័ន្ធទីនេះបន្ថែមទៅលើប្រព័ន្ធមួយចំនួនដែលបង្កើតឡើងរាជរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលនោះនឹងអាចចាចូលរួមយ៉ាងសំខាន់ក្នុងការកាត់បន្ថយចារបាំងចារបាំងជាក់ស្ដែងទៅនឹងហេរ៉ាយុទ្ធភ័ក្ដិនេះហើយសង្ឃឹមថាបងប្អូនស្ត្រីយើង
គាត់នឹងអាចទៅទទួលយកសេវាផ្នែកសុខភាពបន្តពូជនេះចា៎បាទសូមអរគុណលោកស្រីវិជ្ជាមនិតបាទយើងមានប្រិមិត្តមួយរូបទៀតយើងភ្ជាប់បានហើយកម្មវិធីយើងសល់ពេលប្រមាណ5នាទីទៀតមុននឹងបញ្ចប់ការផ្សាយនៅថ្ងៃនេះបាទហើយសូមស្វាគមន៍លោកប៊ុនធីមដែលពីខេត្តកណ្ដាលបាទភ្ជាប់ហើយ Radio Australia សូមជម្រាបសួរបាទជម្រាបសួរលោកពូហើយជម្រាបសួរលោកមិត្តមិត្តទាំងពីរផងខ្ញុំមានសំណួរបន្ថែមជាមួយពីសំណួរហ្នឹងគឺលោកពូហើយនឹងលោកមិត្តមិត្តក៏បានបកស្រាយបន្ថែមខ្ញុំចង់សួរបន្ថែមថាតើកាគម្រោងកាត់បន្ថយទស្សនវិស័យនេះវិរុណហ្នឹងគឺធ្វើឡើងទូទាំងប្រទេសកម្ពុជាឬក៏មានខេត្តគោលដៅណាដែលគាត់ធ្វើក្នុងគម្រោងហ្នឹងហើយហេតុអីបានជាគាត់បើមិនមានជ្រើសរើសខេត្តជាគោលដៅតើហេតុអីបានគាត់ជ្រើសរើសខេត្តទាំងហ្នឹងហើយចំនួនខ្ញុំមួយទៀតខ្ញុំចង់សួរទៅលោកវិក្មិនថាហេតុអីបានជាខាងប្រទេសអូស្ត្រាលីនឹងផ្ដល់ទៅតែអង្គការអង្គការ Marisop ហើយនឹងអង្គការ Care ពួកអីអង្គការនៅក្នុងប្រទេសកម្ពុជាគាត់ធ្វើការងារតទៅជាមួយនឹងវិស័យសុខភាពច្រើនដែរអញ្ចឹងតាមមានលក្ខខណ្ឌឲ្យខ្លាត់ដែរហើយអូស្ត្រាលីនិយាយយកតែពីអង្គការហ្នឹងលោកគ្រូខ្ញុំមានតែប៉ុណ្ណឹងលោកគ្រូអរគុណអរគុណច្រើនសំណួរពីរអញ្ចឹងដាក់ជូនទៅវាគ្មិនយើងម្នាក់មួយចុះហើយការអនុវត្តជាខេត្តជាទូទៅឬក៏មានតែខេត្តគោលដៅអញ្ចឹងសំណួរហ្នឹងលោកស្រីអាចជម្រាបលោកប៊ុនធីមបានទេបាទចាសូមអរគុណលោកប៊ុនធីមចាដែលលើកសំណួរដែលមានសារៈសំខាន់មែនតើចាគោលនយោបាយរបស់អង្គការខេគឺផ្ដោតទៅលើដល់ទៅលើក្រមស្ត្រីស្រីកូននិងរងគ្រោះហើយនឹងជំនួយចិត្តតិចដែលបានបាត់បង់ឱកាសចាហើយហេតុដូច្នេះហើយបានជាយើងសម្ដាយទៅលើតំបន់ភូមិភាគឥសានដែលមានខណ្ឌដូចរីរតនគិរីចាហើយអញ្ចឹងតកតងទៅនឹងខាងហេតុអ្វីបានជាយើងផ្ដោតទៅលើតំបន់នោះចានេះខ្ញុំសូមជម្រាបជូនផងដែរថាបើយើងនិយាយអំពីចំណុចមួយតកតងទៅនឹងការសម្រាចាការសម្រានោះគឺបើយើងភាគភាគទីទៅនឹងប្រទេសកម្ពុជាទាំងមូលចាអត្រាសម្រាយ៉ាងនៅមូលដ្ឋានសុខាភិបាលរបស់យើងគឺមានកម្រិតខ្ពស់ចាតែដល់ឡែកនៅតំបន់ភូមិជាអីអីចានោះចាសម្រាបើយើងគិតទៅនឹងការសម្រានៅមូលដ្ឋានសុខាភិបាលគឺមានកម្រិតទាបចាជាពិសេសសម្រាដោយឈ្មោះបុរាណនោះមានកម្រិតដល់ទៅ 59% យ៉ាងនោះចាអញ្ចឹងយើងផ្ដោតការយកចិត្តទុកដាក់ទុកដាក់ទៅលើតំបន់ចាដែលនៅដាច់ស្រយាលចាតំបន់អត្តភាពងាររងគ្រោះអញ្ចឹងណាបាទចា៎បាទបាទអរគុណច្រើនបាទលោកស្រីដោយសារពេលយើងក៏ខ្លីដែរអញ្ចឹងខ្ញុំបាទសូមបន្តជម្រាបជាសំណួរនេះទី2ជូនទៅលោកធូបាទតើលោកយល់យ៉ាងណាដែលលើកឡើងថាមានអង្គការជាច្រើននៅកម្ពុជាមានតែ3ដែលបានទទួល4ជាមួយរដ្ឋាភិបាលកម្ពុជាផងដែរដែលបានទទួលជំនួយពីអូស្ត្រាលីនេះបាទបាទសូមអរគុណលោកប៊ុនធីមបាទសំណួរនេះវាបាទខ្ញុំបានអ្វីដែលខ្ញុំបានយល់ពីដំណើរការនៃការជ្រើសរើសបាទដៃគូក្នុងការអភិវឌ្ឍចូលអភិវឌ្ឍចូលក្នុងគម្រោងបាទកម្មវិធីរួមគ្នាដើម្បីសង្គ្រោះជីវិតនេះតើខាងរដ្ឋាភិបាលអូស្ត្រាលីជាពិសេសគាត់បានបាទរៀបចំបាទគេហៅថា bid បាទការដេញថ្លៃឲ្យអង្គការទាំងអស់បាទជាពិសេសគឺអង្គការអន្តរជាតិដែលមានជាពិសេសអង្គការដៃគូបាទទាំងអស់របស់ក្រុមសុខភាពយើងនឹងបានដាក់បាទសំណើសុំបាទថវិកានឹងក្នុងយុទ្ធសាស្ត្រការអនុវត្តរបស់ខ្លួននោះគ្រប់បាទជាចំហជាសាធារណៈតែអ្វីដែលខ្ញុំបានដឹងជំហានដែលតើការជឿឬគឺមានគណៈកម្មការរបស់គេបាទគឺនៅក្នុងស្ថានទូតអូស្ត្រាលីនោះគឺមានគណៈកម្មការក្នុងការជឿឬក្នុងការពិនិត្យទៅលើគុណភាពបាទយុទ្ធសាស្ត្ររបស់ដៃគូនីមួយៗដែលបានដាក់ចូលសំណើសុំនោះហើយគាត់ក្រោយមកគឺបានប្រើប្រាស់ពេលវេលាបានដើម្បីពិនិត្យទៅលើតាំងពីថវិកាតាំងតើសំថវិកាតាំងពីយុទ្ធសាស្ត្រការងាររបស់ខ្លួនហើយក្រោយមកក៏បានបាទជ្រើសរើសបាទចុងក្រោយគឺបាន3អង្គការ3 partner នេះបាទហើយអង្គការ SEO អង្គការ Care និងអង្គការ Marisop អន្តរជាតិនេះដើម្បីបន្តការចូលរួមក្នុងការអនុវត្តកម្មវិធីនេះបាទបាទអរគុណច្រើនហើយប្រទេសកម្ពុជាក៏មានគោលដៅសាស្ត្រវត្តផងដែរគឺត្រឹមឆ្នាំ2015នេះអភិវឌ្ឍសាស្ត្រវត្តថ្មីនឹង2015នឹងត្រូវសម្រេចបាននៅគោលដៅផងដែរហើយវាគ្មិនយើងយល់យ៉ាងណាដែរការសម្រេចលោកជុំធូការសម្រេចបាននេះយើងនៅយើងចិត្តបានសម្រេចបានតិចត្រឹមឆ្នាំ2015បាទតើតើនឹងការកាត់បន្ថយតាមពិតទៅអ្វីដែលខ្ញុំបានយល់នោះគឺយើងបានសម្រេចលើគោលដៅបានមកទល់ពេលឆ្នាំ2010នេះបាទ2013នេះដោយសារយើងកំណត់
บุคคลมันพลิกไปชั่งปีพันธุ์ปั๊มการกำหนดโคดาวบ่อยยืนนึกออกดอลปีโดยฮาร์ดปาบันไดทางยืนจบปีบุญโรยจับตะปีเนี่ยอัตราหมดหนักที่ระบบเมียนดานกชงชั่งปีพันธุ์ปั๊มนุ๊กออกบ้านปีโดยฮาร์ดกชงชั่งปีพันธุ์ปั๊มแต่เราได้ตึงแต่ชั่งปีพันธุ์ปั๊มนี่ยืนบ้านดอกปีโดยมวยบ้านในเบื้องเลือกแผนการระบบยืนขอบคุณจ้าบัดได้ทราบกรรมที่ยืนเตอร์อ๋อมาวงวิชุสารีสมทลายอมนอกุนดอกเวกเมนระบบยืนได้โจรวมโครงการที่สันตินิมเตะทั้งไงนี้เมียนลูกใส่เฮงจันลีดาตำนางองค์การแคร์ให้หนึ่งโลกจุ่มทูตำนางองค์การมาริสโตให้วิชุสารีสมทลายอมนอกุนเวกเมนตั้งปีดับบานโจรวมบัดให้หนึ่งสมจุนโปผ่องได้บัดสมจุมเรียบรีเวกเมนระบบยืนบัดลูกใส่ให้หนึ่งลูกบัดโลกลูกใส่